មានមើលម៉ែគេអត់គេមានគ្រប់យ៉ាងឲ្យកូនតែម៉ែគ្មានអីសំបីតែម៉ូតូមួយឲ្យខ្ញុំទៅរៀនទេម៉ែមិនមែនដូចម៉ែគេទេម្ដាយដឹងម៉ែដឹងតាកូនប៉ុន្តែកូនដឹងហើយថាគ្រួសារយើងក្រយើងគ្មានទេម៉ែអាចដឹងគ្រប់យ៉ាងថាកូនត្រូវការអីប៉ុន្តែឲ្យម៉ែធ្វើយ៉ាងម៉េចម៉ែខំហើយរាល់ថ្ងៃម៉ែដើរលក់បន្លែម៉ែខំសន្សំទុកលុយមកឲ្យកូនកូនដឹងអត់ម៉ែស្រឡាញ់តែប្អូនស្រីខ្ញុំមិនជឿម៉ែទេអត់ទេកូនម៉ែស្រឡាញ់កូនកូនជាកូនប្រុសម៉ែចង់ឲ្យកូនបានខ្ពង់ខ្ពស់ដូច្នេះកូនគឺជាបកូនគ្រួសារម៉ែត្រូវតែឲ្យកូនរឹងមាំណាកូនដូច្នេះកូនត្រូវតែខំធ្វើខំរៀនសូត្រកុំស្អប់ម៉ែណាកូនអត់ទេបើម៉ែស្រឡាញ់ខ្ញុំមិនមែនម៉ែមិនអោយតាមបំណងរបស់ខ្ញុំទេម៉ែមើលទៅកូនគេមានម៉ូតូជិះទៅសាលាខ្ញុំរត់ទៅកង់កញ្ចាស់មួយទៅសាលារៀនកូនមិនបានរត់ទៅសុំម៉ែបដិសេធខ្ញុំគ្រប់បែបយ៉ាងម៉ែថាម៉ែអត់ចុះរាល់ថ្ងៃនេះម៉ែដែរក៏ឃើញម៉ែគេអត់ទេកូនកូនកុំតូចចិត្តនឹងខ្លួនឯងបើអញ្ចឹងកូនត្រូវតែខំព្យាយាមរៀនសូត្របងប្រុសហេតុអីបានជាបងថាឲ្យម៉ែអញ្ចឹងបងអត់អាណិតម៉ែទេរាល់ថ្ងៃនេះម៉ែខំដើម្បីបងដើម្បីពួកយើងទាំងពីរនាក់អូនក៏តែបានជួយម៉ែដែរម៉ែតែម្នាក់ឯងបងមិនជឿមកពីឯងបានជាម៉ែមិនស្រឡាញ់បងកាលពុកនៅគាត់អរចំពោះបងណាស់អស់ពីពុកទៅសំបីតែលុយមកកាក់ម៉ាសេនក៏ខ្ញុំមិនដែលបានពីម៉ែដើម្បីទៅទិញសម្ភារៈអីដូចកូនគេដែរម៉ែឆ្លើយតែអត់តែម៉ែមើលប្អូនម៉ែមើលសពគ្រប់បែបយ៉ាងម៉ែផ្គត់ផ្គង់តែវាម៉ែអត់ដែលឲ្យខ្ញុំទេអត់ទេកូនអត់ទេដោយសារប្អូនជាប្អូនស្រីម៉ែបានយកចិត្តទុកដាក់ជាងឯងបន្តិចម៉ែស្រីហើយប្រុសខុសគ្នាត្រង់ណាម៉ែកូនជាកូនប្រុសកូនត្រូវតែរឹងមាំកូនជាបង្គោលគ្រួសារអត់ពីពុករបស់កូនមែនហើយហេតុអីបានជាបងខឹងម៉ែបងមកចំណែននឹងអូនទៅវិញអត់ទេចាប់ពីថ្ងៃនេះទៅលែងមានម៉ែហើយនឹងកូនជាមួយខ្ញុំទៀតហើយអត់ទេយើងជាអ្នកដទៃកូនកុំធ្វើអញ្ចឹងកូនម្ដាយម៉ែលំអៀងខ្លាំងណាស់ម៉ែស្រឡាញ់កូនណាកូនម៉ែអត់ដូចម៉ែគេទេម៉ែស្រឡាញ់កូនកូនកុំទៅណាចោលម៉ែកូនត្រូវតែខំរៀនណាកូនម៉ែនឹងតស៊ូដើម្បីកូនទៀតម៉ែគាត់ទៅម៉ែទៅខ្ចីគេឲ្យខ្ញុំក៏បានដែរតែម៉ែមិនធ្វើអត់ទេកូនយើងរស់ជាមនុស្សត្រូវពឹងលើខ្លួនឯងកុំទៅពឹងអ្នកដទៃបើសិនជាកូនចង់ខ្ពង់ខ្ពស់កូនត្រូវតែខំរៀនកូនមិនត្រូវបោះបង់ទៅដើរផ្លូវខុសទេណាកូនមែនហើយបងត្រូវខំរៀនបងកុំធ្វើបាបម៉ែមួយម៉ាត់ណាក៏ខ្ញុំខុសអីគ្រាន់តែខ្ញុំចង់បានដូចមិត្តភក្តិរបស់ខ្ញុំម៉ែថាខ្ញុំខុសម៉ែថាខ្ញុំជ្រួលជ្រើមម៉ែមានដឹងថាអារម្មណ៍របស់ខ្ញុំខ្មាស់គេយ៉ាងណាទេអត់ទេកូនម៉ែមិនបានស្អប់កូនទេណាកូនកុំតូចចិត្តអីកូនត្រូវអាណិតម៉ែកូនដឹងទេថាម៉ែតស៊ូយ៉ាងណាម៉ែខំតស៊ូដើម្បីកូនទាំងពីរហេតុអីបានជាកូនស្អប់ម៉ែខ្ញុំជឿថាបើពុកនៅខ្ញុំមិនបែបនេះទេខ្ញុំស្អប់ខ្លួនឯងខ្ញុំស្អប់ម៉ែអត់ទេ